ស្រូវផ្ការំដួលនៅខេត្តបាត់ដំបងត្រូវបានម្ចាស់រោងម៉ាស៊ីនកិនស្រូវមួយនៅស្រុកថ្មគោលសម្រុកប្រមូលទិញនិងឲ្យតម្លៃ1360រៀលក្នុង1គីឡូស្រូវសើមលោកអុកញ៉ាឡាយឈុនហួរម្ចាស់រោងម៉ាស៊ីនកិនស្រូវ City Rai Import Export ដែលជារោងម៉ាស៊ីនធំជាងគេនៅក្នុងស្រុកថ្មគោលខេត្តបាត់ដំបងបានឲ្យសារព័ត៌មានដឹងថាបច្ចុប្បន្ននេះរោងម៉ាស៊ីនកំពុងសម្រុកបញ្ជាទិញស្រូវប្រភេទការរំដួលលេខ1ចន្លោះពី1400ទៅ1600តោនក្នុងមួយថ្ងៃសម្រាប់កិននាំចេញឆ្លើយតបឲ្យទាន់តម្រូវការទីផ្សារអន្តរជាតិលោកអុកញ៉ាឡាយឈុនហួរបានមានប្រសាសន៍ឲ្យដឹងថាសប្តាហ៍ខាងក្រុមហ៊ុនបានកំពុងមានតម្រូវការខ្ពស់លើការនាំចេញអង្ករទៅទីផ្សារខាងក្រៅដូច្នេះដើម្បីអាចឆ្លើយតបឲ្យទាន់ទៅនឹងតម្រូវការនៃការនាំចេញបច្ចុប្បន្នរោងម៉ាស៊ីនបានប្រមូលទិញស្រូវតែមួយប្រភេទប៉ុណ្ណោះគឺស្រូវផ្ការំដួលដោយក្នុងមួយថ្ងៃទិញចូលចន្លោះពី1400ទៅ1600តោនក្នុងតម្លៃ1360រៀលក្នុង1គីឡូសើមតែកសិករដឹកមកដល់រោងម៉ាស៊ីនផ្ទាល់ឬស្មើនឹង1,360,000ក្នុង1តោនសើមជាស្រូវប្រភេទលេខ1ស្រូវទាំងនេះភាគច្រើនខាងរោងម៉ាស៊ីនធ្វើការប្រមូលទិញពីតាមបណ្ដាខេត្តចំនួន4ដូចជាខេត្តបាត់ដំបងពោធិ៍សាត់បន្ទាយមានជ័យនិងខេត្តសៀមរាបលោកអុកញ៉ាបានសង្កត់ធ្ងន់បន្ថែមថាបច្ចុប្បន្នដោយសារតែក្រុមហ៊ុនមានតម្រូវការនាំចេញខ្ពស់ទៅលើប្រភេទស្រូវផ្ការំដួលហេតុដូចនេះហើយទើបខាងរោងម៉ាស៊ីនធ្វើការប្រមូលទិញតែស្រូវមួយប្រភេទនេះប៉ុណ្ណោះដើម្បីបង្កើនល្បឿននៃការទិញចូលលោកបានបន្តថាកាលណារោងម៉ាស៊ីនទិញចូលច្រើនប្រភេទពេកជាហេតុធ្វើឲ្យមានការបែងចែកឡនិងទីកន្លែងច្រើននោះក៏ជាបញ្ហាដែលធ្វើឲ្យការប្រមូលទិញមានភាពយឺតយ៉ាវផងដែរយ៉ាងណាមិញពាក់ព័ន្ធទៅនឹងការផ្គត់ផ្គង់វិញលោកអុកញ៉ាបានគូសបញ្ជាក់ថាសប្តាហ៍យើងក៏ឃើញមានក្រុមហ៊ុនផ្សេងផ្សេងបានប្រមូលទិញនៅប្រភេទស្រូវផ្សេងផ្សេងដែរហើយទីផ្សារស្រូវទាំងនោះក៏ទទួលបានតម្លៃលើទីផ្សារល្អដូច្នេះខាងរោងម៉ាស៊ីនរបស់យើងក៏មិនបានចុះអន្តរាគមន៍ទៅលើប្រភេទស្រូវទាំងអស់នោះដែរគឺរោងម៉ាស៊ីនផ្ដោតលើការទិញចូលប្រភេទផ្ការំដួលមួយមុខប៉ុណ្ណោះស្របពេលជាមួយគ្នានេះដែរម្ចាស់រោងម៉ាស៊ីនកិនស្រូវរូបនេះក៏បានអះអាងបន្ថែមថាសម្រាប់ទីផ្សារនាំចេញដោយសារតែបច្ចុប្បន្នក្រុមហ៊ុនមានទីផ្សារច្រើនទៅកាន់ប្រទេសនៅក្នុងតំបន់អាស៊ីនិងអឺរ៉ុបដូច្នេះហើយខាងរោងម៉ាស៊ីនគឺនៅមិនទាន់សម្លឹងមើលទីផ្សារផ្សេងទៀតនៅឡើយទេក្រៅតែពីខំពង្រីកទីផ្សារដែលកំពុងដើរបានអរនាពេលបច្ចុប្បន្ននេះឲ្យដល់កម្រិតអតិបរមាសិនរយៈពេល8ខែឆមាសទី1ឆ្នាំ2024នេះក្រុមហ៊ុន City Rai Import Export បាននាំចេញអង្ករប្រមាណ75,000តោនទៅកាន់ទីផ្សារអន្តរជាតិដូចជាប្រទេសនៅសហភាពអឺរ៉ុបប្រទេសចិនម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីអូស្ត្រាលីនូវែលសេឡង់ចក្រភពអង់គ្លេសបណ្ដាប្រទេសក្នុងទ្វីបអាហ្វ្រិកនិងកោះញូខាលីដូណៃដែលគិតជាទឹកប្រាក់សរុបចំនួន33,000,000អាមេរិកខណៈបរិមាណនាំចេញមានការកើនឡើងប្រមាណ 16% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023 Provida ទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ